អភិបាលខេត្តកំពង់ចាមក្រានរំលឹកដល់សមត្ថកិច្ចពាក់ព័ន្ធត្រូវទប់ស្កាត់និងបង្ក្រាបបទល្មើសនានានៅមូលដ្ឋាន KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមឯកឧត្តមអ៊ុនចិនដាបានក្រានរំលឹកដល់សមត្ថកិច្ចពាក់ព័ន្ធត្រូវទប់ស្កាត់និងបង្ក្រាបបទល្មើសនានានៅក្នុងមូលដ្ឋានពិសេសការជួញដូរចែកចាយប្រើប្រាស់គ្រឿងញៀនខុសច្បាប់បទល្មើសលួចឆក់ប្លន់ល្បែងស៊ីសងខុសច្បាប់នៅតាមមូលដ្ឋានថ្លែងបែបនេះក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារនៃការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពប្រចាំឆមាសទី1ឆ្នាំ2024និងទិសដៅបន្តនាព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2024ក្រោមវត្តមានអាយ៉ាដាមប្រាក់សំអឿនរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងអាយ៉ាដាមក្លូតផនប្រធានក្រុមប្រឹក្សាខេត្តថ្លែងក្នុងឱកាសនោះអាយ៉ាដាមអ៊ុនចិនដាអភិបាលខេត្តកំពង់ចាមបានជំរុញដល់មន្ត្រីពាក់ព័ន្ធទាំងអស់ត្រូវបន្តរៀបចំផែនការចុះផ្សព្វផ្សាយគោលនយោបាយភូមិឃុំសង្កាត់មានសវត្ថភាពជូនដល់សហគមន៍គ្រប់មជ្ឈដ្ឋានឲ្យបានជ្រួតជ្រាបនិងឲ្យមានការចូលរួមអនុវត្តពីបងប្អូនប្រជាពលរដ្ឋឲ្យបានសកម្មរួមទាំងចុះរៀបចំវេទិកាសាធារណៈឲ្យបានទៀងទាត់ដើម្បីស្ដាប់សំណូមពរបញ្ហាប្រឈមដែលកើតមាននៅក្នុងមូលដ្ឋានសម្ដៅរួមគ្នាដោះស្រាយនិងជំរុញអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពឲ្យកាន់តែមានប្រសិទ្ធភាពជាមួយគ្នានោះអាយ៉ាដាមអ៊ុនចិនដាអភិបាលខេត្តកំពង់ចាមក៏បានស្នើដល់សមត្ថកិច្ចពាក់ព័ន្ធត្រូវយកចិត្តទុកដាក់ត្រួតពិនិត្យនិងលុបបំបាត់កន្លែងបញ្ចាំងវីដេអូអាសអាភាសនិងល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទលើសពីនោះត្រូវបន្តជំរុញអនុវត្តផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សការរត់ពន្ធមនុស្សការធ្វើអាជីវកម្មលើមនុស្សនិងការធ្វើអាជីវកម្មផ្លូវភេទលើស្ត្រីនិងកុមារពិសេសត្រូវយកចិត្តទុកដាក់ស្រាវជ្រាវបង្ក្រាបលើករណីរំលោភសិទ្ធិសន្តិវៈដោយមិនមានការសម្រុះសម្រួលឡើយក្នុងឱកាសនោះដែរអាយ៉ាដាមប្រាក់សំអឿនរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានសម្ដែងនូវការកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះអាជ្ញាធរគ្រប់លំដាប់ថ្នាក់នៃរដ្ឋបាលខេត្តកំពង់ចាមដែលបានខិតខំប្រឹងប្រែងយកចិត្តទុកដាក់ប្រកបដោយការទទួលខុសត្រូវនិងប្រកបដោយប្រសិទ្ធភាពក្នុងការអនុវត្តនូវគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពដែលជាគោលនយោបាយដាក់ចេញដោយរដ្ឋាភិបាលរហូតដល់ខេត្តកំពង់ចាមទទួលបានជ័យលេខ2លេខ1ចំនួន108ឃុំសង្កាត់ក្នុងចលនាប្រឡងប្រណាំងការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពThe best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ